េលដែលគ្នាខឹងឬស្អប់ណាគេនឹងគ្នាធ្វើមិនអត់អើយហេហើយយកនំធ្វើមកធ្វើអីច្រើនម៉េះគឺយកមកគប់មនុស្សអាក្រក់គប់មនុស្សចង្រៃហ្នឹងណាស្លាប់ទៅអាមនុស្សចង្រៃរាល់ថ្ងៃការងារសំខាន់នឹងឯងស្អីគេទៅខ្ញុំមានការសំខាន់ខាងក្រៅមែនបើបែងអត់ដឹងណាបែងកុំចេះតានិយាយតោះមកជាមួយនឹងអញផងឯងណាត់អូននេសាទៅអគារក្រួយដាក់ឆ្នាំនឹងឲ្យវាផឹកអ្នកដែលធ្វើបាបយើងទាំងអស់យើងមិនឲ្យពួកឯងរួចខ្លួនទេហើយកុំបន្តខ្ញុំបើខ្ញុំមិនធ្វើអញ្ចឹងអនាគតខ្ញុំនឹងចប់ហើយហើយមានវិធីស្អីគេបានជាញ៉ាយស្អីបានស្អាតស្អាតមែនហើយចង់ដឹងមែននេះរបស់អើអញចែកឲ្យនឹងហើយប្រែអញតាមថងមើលថៃមានថតវីដេអូនេសាអត់ថមថមមានអីតាក់ទងមកណាអញ្ញាគេប្រាប់អញថាពេលអញមានវីដេអូថ្មីផ្ញើឲ្យមើលហ៎